បាត់មេ4សោតបែបរស់បើនាងបុកស្រូវកុំចោលអង្កាមចាំងទុំលោខាមអង្កាមជន់ឥតអង្គសំរូបទៅជាសំរិទ្ធសំរាំងពិចិត្តដោយសារដៃនាងបាត់មេ4សោតបែបរស់បើនាងបុកស្រូវកុំចោលអង្កាមចាំងទុំលោខាមអង្កាមជន់ឥតអង្គសំរូបទៅជាសំរិទ្ធសំរាំងពិចិត្តដោយសារដៃនាងបាត់ពំនូលសោតបែបទុំនួយរីក្អែកពេលបាត់ដំនឹងហើជ្រួលក្រលឹងស្រែកសួរហនដាក់ជាមិត្ត